បាទសួស្តីបងប្អូនសរសាននិស្សិតថ្នាក់ទី11ទាំងអស់គ្នាតោះចេះថ្ងៃនេះយើងនឹងបន្តមេរៀនថ្មីរបស់យើងគឺមេរៀនទី11ងាយមពីគុណវិបត្តិនៃសូរានិងបរិយ៍ដែលវត្ថុបំណងនៃមេរៀនរបស់យើងទី1គឺឲ្យយើងយល់ដឹងអំពីផលប៉ះពាល់នៃសូរានិងបរិយ៍ណាតើសូរាហើយនិងបរិយ៍នឹងមានផលប៉ះពាល់យ៉ាងដូចម្ដេចខ្លះបាទទី2គឺរៀបរាប់ពីមូលហេតុដែលនាំឲ្យមានការសេពសូរានិងជក់បារី បាទទាំងដែលអ្នកខ្លះគាត់ដឹងថាស្រាហើយនិងបារីនឹងគឺប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរតើហេតុអ្វីបានជាពួកគាត់នៅតែបន្តការសេពស្រាហើយនិងជក់បារីនឹងបន្តទៀតបាទនឹងទី3គឺបង្ហាញអំពីវិធីសំខាន់ៗក្នុងការជៀសវាងណាការសេពស្រាហើយនិងជក់បារីបាទតើគាត់មានវិធីអ្វីខ្លះដើម្បីនៅឲ្យឆ្ងាយអំពីស្រាហើយនិងបារីណាបាទ តោះឥឡូវយើងចូលមើលមេតិការនៃមេរៀនរបស់យើងបាទទី1គឺយើងនិយាយអំពីចំណេះដឹងទូទៅអំពីសារ៉ាហើយនិងបរិ័យបាទតើសារ៉ាហើយនិងបរិ័យនឹងមានប្រភពកំណើតយ៉ាងដូចម្តេចហើយនៅក្នុងសារ៉ានិងបរិ័យមានសារធាតុពុលអ្វីខ្លះដែលបង្កឲ្យប៉ះពាល់ដល់សុខភាពបាទទី2យើងនិយាយអំពីមូលហេតុនៃការសេបសារ៉ានិងជក់បរិ័យទី3យើងនិយាយអំពីផលប៉ះពាល់នៃសារ៉ានិងបរិ័យហើយនិងទី4យើងនិយាយអំពីវិធីសំខាន់ៗក្នុងការជៀសវាងការផឹកសារ៉ាហើយនិងការជក់បរិ័យ អញ so so kind of ្ច so ឹងកំឲ្យខាត់ពេយើងចូលចំណុចទី1យើងនិយាយអំពីចំណេះដឹងទូទៅអំពីការផឹកស្រាហ ਾਇ នឹងជួយបរិយណាទី1យើងនិយាយអំពីស្រាអញ្ចឹងស្រាគឺជាប្រភេទគ្រឿងងៀនមួយយ៉ាងដែលជះអทธิពលអាក្រក់ទៅដល់សុខភាពអ្នកប្រព្រឹត្តដល់សមាជិកក្រុមគ្រួសារនិងដល់សហគមន៍ទាំងមូលបាទយើងឃើញថាស្រាវាជះអทธิពលអាក្រក់ហ ਾਇ ធ្វើឲ្យយើងវង្វេងនឹងស្មារតីធ្វើឲ្យយើងបាត់បង់នៅសតិសម្បัญជារបស់ខ្លួនផងដែរ បាទគូបញ្ជាក់ផងដែរថាអ្នកផលិតស្រាណាអ្នកផលិតស្រាមួយចំនួនដើម្បីឲ្យស្រារបស់គាត់ខ្លាំងបាទគាត់បានយកសារធាតុមេតានុលបាទដែលជាជាតិគីមីសម្រាប់ប្រើប្រាស់ធ្វើកំជួយយកមកលាយជាមួយស្រាធ្វើឲ្យស្រារបស់គាត់ហ្នឹងកាន់តែខ្លាំងណាថែមមួយកម្រិតទៀតផងដែរដែលវាបង្កឲ្យមានផលប៉ះពាល់ទៅលើសុខភាពរបស់អ្នកផឹកណាបាទវាបង្កឲ្យមានផលប៉ះពាល់ទៅលើអ្នកផឹក ដែលពពកពលនឹងយ៉ាងធន់ធ្ងោទៅលើសុខភាពរបស់ពួកគាត់ផងដែរបាទហើយមួយវិញទៀតយើងក៏លេខទៅមើលអំពីប្រវត្តិនៃការកកើតនៃសូរានេះផងដែរបាទយើងឃើញថាអឺកាលពីដើមឡើយយើងឃើញថាសូរានេះគឺជាប្រភេទទឹកស្វឹងមួយដែលមានដើមកំណើតដំបូងមកអស់ហ្នឹងកើតចេញពីប្រៀនប្រៃម្នាក់ឈ្មោះថាសូរៈដែលគាត់បានចូលទៅក្នុងព្រៃហើយឃើញពពួកសัตว์បាក់សៃប្រជុំគ្នាផឹកទឹក ណាស់នៅប្រគាបបាទដើមឈើធំមួយដែលនៅក្នុងទឹកនោះមានក្របថុញជាតិនឹងជាច្រើនណាស់លាយឡំបញ្ចូលគ្នាហើយបន្តពីផឹកទឹកនោះសัตว์ទាំងអស់ក៏រកកល់ងីងើវិលមកណាស់ហើទៅណាមិនរួចបាទអញ្ចឹងព្រាននិកសង្ស័យក៏ដាក់បង្អងឡើងទៅមើលហើយក៏ឃើញណាស់ក៏ឃើញក្របថុញជាតិណាស់ក្របផ្លែឈើអីផ្សេងៗជាច្រើននឹងដែលត្រាំនៅក្នុងនោះហើយក៏ base structure មកដង ទឹកនឹងភ្លក់មើលបាទបន្ទាប់ពីភ្លក់ទឹកហ្នឹងគាត់មានอาการដូចជាស្រៀវប្រឺខ្លួនណាបាទគាត់ក៏សាក់ទៀតបាទគាត់ក៏សាក់ទៀតបន្ទាប់ពីសាក់ទៀតគាត់ក៏សវឹងហើយនឹកភ្នកចង់ទទួលទៀនសាច់នេះសัตว์អញ្ចឹងគាត់ក៏ចោះមកចាប់សัตว์ដែលសវឹងកលវិលរហើមិនរួយហ្នឹងក៏អាំងណាអាំងដើម្បីខ្លែមណាអញ្ចឹងគាត់មានអារម្មណ៍ថាសាច់សัตว์នៅថ្ងៃនេះគឺវាមានរសជាតិហ្នឹងឆ្ងាញ់ជាង០ដងបាទអញ្ចឹងបន្ទាប់មកទៀត បាទចាំតបមកទៀតហ្នឹងគឺគាត់ទៅបបួលតបោះមួយរូបឈ្មោះវរណៈហ្នឹងឲ្យមកផឹកទឹកត្រាំលបងមើលជាមួយគាត់ដែរហើយដល់ពេលគាត់ស្វឹងទៅគាត់នឹកភ្នកចង់ហូបសាច់ដូចនឹងប្រៀននឹងដែរហើយក៏គាត់បានចូលកំណត់គ្នាណាក៏បាននាំយកពពក់ទឹកដែលត្រាំហ្នឹងយកទៅផ្សັບផ្សាយនៅក្នុងស្រុកភូមិហើយកាលជាប់នោះគឺពួកមនុស្សចេះធ្វើសូរាឬក៏វរណ័យហ្នឹងគឺត្រឹមតែតាម បែបគ្រឿងផ្សំជាមេរៃតែប៉ុណ្ណោះណាដោយអ្នកខ្លះក៏ដាក់ឈ្មោះថាជាសូរាដោយយកឈ្មោះតាមព្រានព្រៃឈ្មោះសូរៈហើយអ្នកខ្លះហ្នឹងក៏ដាក់ឈ្មោះថាអឺបរន័យណាតាមឈ្មោះរបស់តាបោះត្រុសិលហ្នឹងឯងដែលយើងអាចមើលឃើញថាសូរាគឺបានដល់វត្ថុដែលគេធ្វើដោយពពក់ម្សៅមេដំបែជាដើមណាតែសូរាហ្នឹងគេចែកមាន5បាទមាន5ប្រភេទហ្នឹងចំណែកឯ ម yeah. <t– tr seine Christmas> េរៃវិញណាមេរៃវិញគឺសម្ដៅទៅលើពពក់ដែលគេធ្វើដោយផ្កាឈើឬក៏រឹសឈើជាដើមណាដែលមេរៃហ្នឹងក៏មាន5ប្រភេទដែរបាទដែលមាន3ធ្វើឡើងពីផ្កាឈើមានធ្វើឡើងពីប្លាយឈើឬក៏ធ្វើឡើងពីទឹកខ្មុំណាដែលត្រាំអំពីគ្រឿងផ្សំផ្សេងៗបាទដែលមានប្លែសមប្លែកន្ទួតប្រៃប្លែងជាដើមណា បាទហ្នឹងគឺជាពពកមេរ៉ៃអញ្ចឹងការពីសម័យមុនហ្នឹងគឺអ្នកស្រុកអ្នកភូមិហ្នឹងគឺបានផ្សំត្រឹមតែមេរ៉ៃហ្នឹងទេបាទចំណែកឯចំណុចទី2គឺយើងនិយាយអំពីបរិយណាបាទយើងនិយាយពីបរិយវិញម្ដងអញ្ចឹងយើងឃើញថាបរិយគឺជាពពកសាធារធានមួយណាដែលគេចាត់តុកថាជាសាធារធានស្របច្បាប់ហើយត្រូវបានគេដាក់ឲ្យចរាចរណ៍នៅក្នុងទីផ្សារទូទាំងពិភពលោកផងដែរបាទដែលនៅក្នុងបរិយនេះ គេធ្វើការប៉ាន់ប្រមាណទៅឃើញថាវាមានផលប៉ះពាល់ច្រើនណាដែលមានសារធាតុពុលក្នុងក្នុងផ្សែងបារីហ្នឹងជាច្រើនប្រភេទហើយអង្គការសុខភាពពិភពលោកហ្នឹងបានប្រមាណថានៅចន្លោះឆ្នាំ2020ហើយនឹង2030ខាងមុខមានចំនួនអ្នកស្លាប់ដែលបណ្ដាលមកពីការជក់បារីហ្នឹងប្រមាណជា10លានទៀតណាក្នុងមួយឆ្នាំឆ្នាំគឺកើនរហូតដល់10លានទៀតក្នុងចន្លោះឆ្នាំ2020ដល់2030 ដែលគេឃើញថាក្នុងចំណោម10លានអ្នកនេះមានប្រមាណ70%អ្នកស្លាប់នេះគឺនៅក្នុងបណ្ដាប្រទេសកម្ពុជាអភិវឌ្ឍន៍ណាបាទអញ្ចឹងមានថាប្រទេសកម្ពុជាអភិវឌ្ឍន៍នេះគឺជាប្រទេសមួយដែលប្រឈមនឹងហានិភ័យខ្ពស់ណាការប្រើប្រាស់ស្រាហើយនឹងបរិយានេះឯងដែលក្នុងចំណោម10លានអ្នកគេសង្កេតឃើញមានមួយភាគ3នៃក្រុមអាយុចន្លោះពី15ឆ្នាំឬកលើសពី15ឆ្នាំណាដែលជាអ្នករងគ្រោះខ្លាំងបំផុតនៅក្នុងការប្រើប្រាស់ស្រាហើយនឹងជក់បារី គេឃើញថានៅក្នុងបរិយឬក៏ឆ្នាំជក់មានជាតិពុលជាង4000ប្រភេទដែលទទួលពិធម្មជាតិហើយនៅក្នុងនោះមាន69ប្រភេទដែលបណ្ដាលឲ្យកើតជំងឺមហាមហារិកផងដែរណាវាមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅលើអ្នកជក់បាទបើនិយាយពីអ្នកជក់វិញរងទាំងអ្នកជក់ផ្ទាល់ហើយនិងអ្នកជក់ដ ਾਇ ដោយប្រយោលផងដែរអញ្ចឹងវារងផលប៉ះពាល់ខ្លាំងណាស់ណាពីព្រោះអ្នកជក់ផ្ទាល់គឺគាត់បឺតគាត់ស្រូបយកខ្សែងបរិយនឹងចូលទៅក្នុងសួតរបស់គាត់ហើយអ្នកជក់ដាល់ប្រយោលគាត់គឺជាអ្នកដែលស្រូបខ្សែងបរិយពីអ្នកជក់ ដូច្នេះគាត់ក៏ទទួលផលប៉ះពាល់ហ្នឹងស្មើនឹងអ្នកដែលជក់បទលដូចគ្នាដែរណាពំពោះគាត់ត្រូវអាសាធាតុពុលដែលមាននៅក្នុងខ្សែងបារីហ្នឹងចូលទៅក្នុងសារពាងកាយចូលទៅក្នុងសួតគាត់ដូចគ្នាណាអញ្ចឹងគេសង្កេតឃើញថាសារធាតុពុលដែលមាននៅក្នុងខ្សែងបារីនោះមានដូចជាទី1គឺ Etrosen Sanit ណាដែលជាជាតិគីមីសម្រាប់ផលិតក្របបែបខ្សែងពុលបាទទី2គឺ Formaldehit នេះគឺជាជាតិគីមីសម្រាប់ដាក់ស្រីរមនុ ឬកសាត់ហ្នឹងកំអឲ្យស្អុយណាបាទយើងឃើញដូចជានៅក្នុងសាច់ដែលជាប្រភេទអាហារវិកខ្ចប់ຕົកអញ្ចឹងណាមានមានមានអីអញ្ចឹងទៅគឺគេដាក់ជាតិហ្វមលីតអីហ្នឹងគឺដើម្បីរក្សាកំអឲ្យវាស្អុយកំអឲ្យវារលួយបាទហើយទី3គឺយើងឃើញពពក់ methanol ណាដែលជាជាតិគីមីដែលគេប្រើជាប្រេងសម្រាប់កំជ្រួយហើយទី4គឺអាម៉ុញាក់ណាជាជាតិគីមីសម្រាប់លាងសម្អាតឥតនៅក្នុងផ្ទះបាទនិងទី5ណាបាទនិងទី5គឺកាបូនម ونو អុកស៊ីតដែលជាជាតិពុលគេរកឃើញនៅក្នុងផ្សែងរថយន្តបាទហើយទី6គឺអាសេនិចជាជាតិគីមីសម្រាប់អឺសម្រាប់ស្មោចណាហើយទី 8គឺជាតិគីមីដែលប្រើសម្រាប់សត្វអឹតនៅទី9គឺនីកូទីនដែលជាជាតិគីមីបណ្ដាលឲ្យញៀនហើយនៅទី10គឺបាទណាប់តាឡេនសម្រាប់សត្វក្មោតណាហើយនៅប៊ូតាមជាតិគីមីសម្រាប់ចងក្រានអូស្មាន់ពីដើមអញ្ចឹងគឺឃើញថាសាខាវិទ្យាសាស្ត្រគីមីជាច្រើនប្រភេទនេះដែលមាននៅក្នុងផ្សែងបារីហើយវាមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅលើ뇌ជក់ណាដែលបង្កឲ្យមានការជិះជំងឺឲ្យផ្សេងផ្សេងជាច្រើនទៀត តោះឥឡូវយើងចូលចំណុចទី2យើងនិយាយអំពីមូលហេតុនៃការសេពសារនឹងជុបរៃតើមានហេតុផលអ្វីខ្លះដែលនាំឲ្យមានការសេពសារនឹងជុបរៃបាទអញ្ចឹងកន្លែងនេះគ្រូចង់ឲ្យបងប្អូនជួយឆ្លើយទាំងអស់គ្នាថាតើមានហេតុផលអីដែលនាំឲ្យមានការសេពសារហើយនឹងជុបរៃបាទតោះអញ្ចឹងពួកយើងចូលរួមឆ្លើយម្នាក់បន្តិចមកបាទបាទអរគុណអញ្ចឹងមានណាដូចជាអឺ ការចង់ដឹងចង់សាករបស់ខ្លួនឯងណាបាទមានអីទៀតបាទអញ្ចឹងយើងឃើញមានដូចជាការអូសទាញពីមិត្តភ័ក្ដិណាឬក៏ការយកគំរូពីមនុស្សចាស់បាទណាការយកគំរូពីមនុស្សចាស់បាទមានអីទៀតណាបាទគឺមានតាមរយៈការទទួលភ្ញៀវណាតំលាប់នឹងការទទួលភ្ញៀវដែល យ <mí> ើងយកស្រាហ um, ្នឹងទៅជាការទទួលភ្ញៀវឬក៏ការដែលយើងធ្វើឲ្យកម្មវិធីណាធ្វើកម្មវិធីយើងហ្នឹងមានភាពផទៈធមអីជាដើមបាទបាទតោះឥឡ <mí papstorik> <mí nó Rot> <Nous> ូវយើងមកផ្ទៀងចម្លើយទាំងអស់គ្នាថាចម្លើយដែលបងប្អូនឆ្លើយហ្នឹងវាត្រឹមត្រូវដែរឬអត់ណាតោះយើងផ្ទៀងអញ្ចឹងទី1គឺឃើញថាការសេបស្រាគឺបណ្ដាលមកពីមូលហេតុហ្នឹងគឺដំណើពូចណា បាទអញ្ចឹងគេសង្កេតឃើញថាបើសិនជាមានឪពុកឬក៏ម្ដាយជាអ្នកសេពសុរាឬក៏ជក់បារីហ្នឹងគឺវានឹងបន្តទៅដល់កូនចៅជំនាន់ក្រោយរបស់ពួកគាត់ណាបាទទី2គឺដោយសារការបំបត្តិការតានតឹងចិត្តឬក៏ការខូចចិត្តណាដោយសារតែយើងគ្រប់គ្នាហ្នឹងតែងតែគិតថាស្រាហើយនិងបារីវាអាចជួយឲ្យធ្វើយើងបំបត្តិអភាពតានតឹងចិត្តហ្នឹងបាទអ្នកខ្លះគឺដោយសារបញ្ហាតូចចិត្ត បាទគាត់តូចចិត្តទៅនឹងសកម្មភាពការងារដែលគាត់ធ្វើកិច្ចការងារទៅវាមិនបានច족ចិត្តដូចចិត្តបើគាត់ណាឬក៏គ្មានអ្នកយល់ចិត្តអញ្ចឹងគាត់គិតថាស្រានឹងគឺជាមិតដ៏ល្អសម្រាប់ពួកគាត់ណាអញ្ចឹងគាត់យកស្រាធ្វើជាមិតគាត់បាទទី4ដោយសារការផ្សែបគប់មិតມັນល្អអញ្ចឹងសម្រាប់ការផ្សែបគប់មិតយើងដឹងហើយបើមិនយើងផ្សែបចំមិតដែលມັນល្អគឺនាំឲ្យយើងនឹងអាក្រក់ទៅតាមដែរណាបាទអញ្ចឹងគាត់អាចយកស្រាយកបរិយមកអុសទាញយើងណានាំយើងឲ្យទៅផ្សែបស្រានិងបរិយដូចគាត់ដែរបាទទី5 គឺដោយសារយើងយកទៅតាមអពុកម្ដាយណាបាទអញ្ចឹងអ្នកខ្លះយកទៅតាមអពុកម្ដាយតាមមនុស្សចាស់បាទឃើញគាត់ផឹកឃើញគាត់អីចឹងទៅក៏ឃើញថាអឺសុបាយអីចឹងក៏នាំគ្នាធ្វើតាមដែរណាយកយកគំរូតាមបាទទី6គឺយើងឃើញថាដោយសារសង្គមអូសទាញបាទដោយសារសង្គមក្នុងពេលបច្ចុប្បន្នយើងឃើញហេះរាល់កម្មវិធីរាល់អីចឹងគឺតែងតែបង្កប Ạ យាកាសឲ្យរឹករាយនឹងដោយសារការយកស្រាយកអីនោះមកជាអឺការដឹកមុខណានោមមុខអ្នកខ្លះហ្នឹងរហូតទៅដល់ ណាມັນឲ្យតម្លាយចម្ពោះអ្នកដែលມັນចេះទទួលទានស្រា거든គិតថាມັນចង់រាប់រោມັນឆ្លាញ់រាប់អានអីចឹងគិតថាមានតែស្រាណាស់ដែលអាចរាប់អានគ្នាយល់ចិត្តគ្នាបានហើយមួយទៀតចង់ក្រោយគឺដោយសារយើងជាយុវវ័យខ្លួនឯងហ្នឹងគឺចង់សាកចង់ភ្លក់អំពីរសជាតិនៃស្រាណាស្រាហ្នឹងវាមានរសជាតិបែបណាឆ្ងាញ់ឬក៏អត់ណាកំអរចាញ់បោកគេអីចឹងតោះឥឡូវយើងចូលមកផលនេកាជុបរៃ បានហេតុផលនៃការជក់បរិយគឺទីមួយដោយសារតែការផ្សព្វផ្សាយពាណិជ្ជកម្មថាការជក់បរិយនឹងនាំឲ្យមានការរីករាយឬក៏សង្ហាអីជាដើមឃើញទេបានអញ្ចឹងគាត់គិតថាអឺការជក់បរិយនឹងប្រហែលជាជួយឲ្យគាត់នឹងសង្ហាដោយពួកតារាដែលគេផ្សាយពាណិជ្ជកម្មមែនហើយបានជាអឺគេឃើញថាពួកតារាទាំងអស់នឹង សង្ហាសង្ហាអញ្ចឹងអញ្ចឹងគាត់ចង់សង្ហាដែរគឺគាត់ទៅជក់ដូចតារាហ្នឹងដែរណាដោយសារការគិតរបស់គាត់គិតអត់បានវិជ្ជមានអញ្ចឹងមួយវិញទៀតគេយកក្រុមអ្នកដែលជាអ្នកប្រាជ្ញអ្នកដែលមានចំណេះចេះដឹងអីអញ្ចឹងយកទៅផ្សព្វផ្សាយប ني ជកម្មដែរតែពេលអញ្ចឹងគាត់គិតថាប្រហែលជាការផឹកស្រាឬក៏ជក់បារីហ្នឹងឯងដែលអាចធ្វើឲ្យគាត់មានភាពជ្រည်းវ័យណាคล้ายដូចជាអ្នករៀនបកឯងអញ្ចឹងអញ្ចឹងគាត់คลายខ្លួនទៅជាអ្នកធ្លាក់ក្នុងអន្តៈនៃការផ្សព្វផ្សាយប ني ជកម្មហ្នឹងឯងណាគាត់ក៏คลาย បោះស្រាឲ្យនឹងបរិយនោះដែរបាទទី2ដោយសារគាត់គិតថាបរិយនឹងវាជួយការអបសុខណាឬក៏បន្ថយការបបាក់ចិត្តបានបាទគាត់គិតថាអត់មានអ្នកយឺលចិត្តគាត់ធ្វើឲ្យគាត់នឹងនៅឯកាគាត់នៅតែឯងអ៊ីចឹងអញ្ចឹងមានតែបរិយនឹងឯងដែលជាមិតដ៏សំខាន់សម្រាប់គាត់ដែលជួយគាត់ឲ្យនៅជាមួយគាត់ចេញនេះបាទទី3ដោយសារតែមានការចែកចាយបរិយនឹងដោយមិនគិតថ្លៃអញ្ចឹងចិ mp ុះក្រុមហ៊ុនផលិតខ្លះ môn đừng đặt đã nó lơ tìm xa nó cứ kê miền ở ca anh nhạt ở tẻ nó và chùi phụ rụt chuyện chắc chun cá cái pra lối chua liêng tiên hổ nó chua mà ngay nó ao dương từ xa trụ mà ấy trình tràn mục tràn mạng còn kê nó đo ao dương buôn pra ấy đầm bầy chìa thay thủ nó ao dương chua free hết ban thay thủ tiền chắc nhẹ à khác là cơ thằng bảo sân phơ ca nghe rụt tôi chứ ផៃជិះម្បានហ្នឹង4 5ម៉ឺនចឹងតង្គួយជក់បរៃណាប៉េះបរៃជក់បរៃលេងទៅបានលុយយកមកទៀតទៀតបាទអញ្ចឹងនេះជាទំលាប់យូរទៅក៏ងៀនដែរមួយវិញទៀតគឺការបង្ខំឬក៏យកទៅតាមមិត្តភ័ក្ដិណាបាទអញ្ចឹងគាត់ឃើញមិត្តភ័ក្ដិគាត់ចេះជក់អញ្ចឹងពេលខ្លះគាត់មិនចាំងប៉ះណាដល់ពេលចេះតាល្មោះដៃណាបាទគិតថាជក់លេងគេដែរទៅណាបាទកុំអោយខុសគេអីទៅឯងនេះការគិតអញ្ចឹងនេះបាទទី5ហ្នឹងគឺគាត់យកទៅតាមឪពុកម្ គ uh... nhưng... ាត់ឃើញឪពុកឃើញម្ដាយគាត់ចេះជក់អញ្ចឹងគាត់ក៏រៀនជក់តាមដែរណាគាត់រៀនជក់តាមគ្នាដូចនឹងឪពុកម្ដាយគាត់ដែរហើយចុងក្រោយគឺដោយសារការចង់ដឹងហើយនឹងចង់សាកភ្លុករស់ជាតិដោយសារាអញ្ចឹងបាទពួកវៃជីយុវៃស្អីក៏ចង់ដឹងដែរណាចង់ដឹងចង់ឃើញចង់ស្គាល់គ្រប់បែបយ៉ាងទាំងអស់កុំអស់ចាញ់បោកអូខេកុំអោយគេចេះទៅថាបានពេកមែនណាបាទតោះយើងចូលទៅចំណុចទី3យើងនិយាយអំពីផលប៉ះពាល់នៃការសេបសារាហើយនឹងជក់បារី តើការសេបសារានឹងបរិ័យវាមានផលប៉ះពាល់យ៉ាងដូចបរិใดចឹងករណីនេះលោកគ្រូចង់ឲ្យគ្នាយើងជួយឆ្លើយម្នាក់មួយម៉ាត់មកថាសារាហើយនឹងបរិ័យនេះវាប៉ះពាល់ដល់យើងយ៉ាងដូចបរិใดខ្លះបាទតោះបាទអរគុណចឹងអ្នកទី1ណាគ្នាយើងឆ្លើយថាសារានឹងបរិ័យវាប៉ះពាល់ដល់សុខភាពប្រ dân យើងដូចជាការជំងឺមហារីកណាតាកតងនឹងបំពង់កឬក៏សួតឆ្លើមប្រមាតអីជាដើម បាទតើអ្នកផ្សេងទៀតយល់មិនដែរបាទអរគុណអញ្ចឹងអឺយើងគ្នាយើងថាការជក់បារីឬក៏ផឹកស្រានេះបណ្ដាលឲ្យយើងបាត់បង់ស្មារតីណាពងវេងវង្វាន់ឬក៏បាត់បង់ការគ្រប់គ្រងស្មារតីរបស់ខ្លួនឯងបាទអរគុណច្រើនតោះគ្នាយើងផ្សេងទៀតគិតម៉េចដែរបាទណាអរគុណអញ្ចឹងស្រាហើយនិងបារីនេះ បាទមានផលប៉ះពាល់ធ្ងន់ណាស់បើស្រានេះយើងថាវាបង្កឲ្យមានភាពបណ្យធ្វើបតៃឬក៏មានគ្រោះថ្នាក់ចរាចរណ៍អីជាដើមបាទអរគុណច្រើនតោះអញ្ចឹងដើម្បីដឹងថាចម្លើយរបស់គ្នាយើងណាបាទត្រឹមត្រូវឬក៏នៅចំណុចខ្វះខាតអីតណាអញ្ចឹងយើងមកទៀងផ្ទាត់ចម្លើយជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទតោះ យ៉ាងយងមើលអំពីផលប៉ះពាល់នៃការសេពសារឲ្យនឹងជក់បារីតើការសេពសារឲ្យនឹងជក់បារីនឹងវាបង្កមានផលប៉ះពាល់យ៉ាងដូចម្ដេចណាបាទអញ្ចឹងផលប៉ះពាល់ទី1គឺប៉ះពាល់លើផ្លូវកាយបាទទី2គឺប៉ះពាល់លើផ្លូវចិត្តហើយទី3គឺប៉ះពាល់ចំពោះគ្រួសារនិងទី4នឹងគឺប៉ះពាល់ចំពោះសង្គមបាទតែពេលឃើញចម្លើយអីទេពួកយើងប្រហែលជាគិតថាចេះខ្ញុំឆ្លើយមិញបែបមិនត្រូវទេដឹង បាទអត់អីទេណាគឺអត់មានខុសទេបាទអញ្ចឹងប៉ះពលចំពោះផ្លូវកាយឲ្យនឹងផ្លូវចិត្តយើងអាចឆ្លើយបានថាប៉ះពលចំពោះខ្លួនឯងណាហើយចំពោះគ្រួសារនិងចំពោះសង្គមអញ្ចឹងមាន3ក៏បានដែរបាទតើហើយចាំមើលថាផលប៉ះពលចំពោះខ្លួនឯងឬក៏ផលប៉ះពលចំពោះផ្លូវកាយហ្នឹងវាប៉ះពលយ៉ាងម៉េចយើងមើលទាំងអស់គ្នាណាទី1ផលប៉ះពលចំពោះផ្លូវកាយ គេឃើញថាអ្នកដែលសាបសូរាឲ្យនឹងជក់បារីនឹងគាត់មានជំងឺណាដែលសួតកៀបពូវៀនផ្ស្លាំបេះដូងកំពុងកកើតជំងឺតម្រងនោមឬក៏លឹះឈាមដាច់សາຍឈាមគូក្បាលទីដើមឃើញហ្នឹងដូចដើម្បីដែលយើងឆ្លើយហែម៉ាទី2គឺបាត់បង់ការចងចាំបាទអញ្ចឹងបើយើងជាសិស្សវិញយើងរៀនស្ពឹកហ្នឹងគូក្បាលបើយើងចាប់ដាំស្ពឹកបាទទី ៣គឺធ្វើឲ្យមានជំងឺពុកថ្មញហើយក្លិនមកនឹងក្លិនខ្លួននឹងគឺມັນល្អមកធំក្លិនអាក្រក់អ្នកដែលផឹកស្រាហើយនឹងជក់បារីនៅក្បែរម៉ាបដ័យគាត់ថ្មគាត់ឡើងលឿងណាអ្នកជក់បារីហើយឆាប់ស្លាប់មុនអាយុបាទអញ្ចឹងបារីនឹងស្រានេះធ្វើឲ្យយើងកាត់បន្ថយអាយុរបស់យើងនឹងច្រើនណាពិសះអឺអ្នកដែលផឹកស្រាទៅពេលស្វឹងបើកបော်មានគ្រោះថ្នាក់ចរាចរអញ្ចឹងឃើញណាអាយុត្រូវនោះដល់7ដល់8ចុនកាលតាអាយុ20អីហ្នឹង បាទគ្រោះធ្នាក់ចរាចរស្លាប់បាត់ក៏មានដែរអ្ហ៎គ្រោះអាចបានជួយហ្នឹងបាទចំណាយអាយផលប៉ះពលចំពោះផ្លូវចិត្តគេឃើញថាធ្វើឲ្យគាត់បាត់បងសតិណាបាទគឺខ្វះការពិចារណាខ្វះការគិតបានវែងឆ្ងាយបាទគាត់ធ្វើឲ្យទៅតាមអារម្មណ៍របស់គាត់នេះឆេវឆាវឆាប់ខឹងណាបាទទី2គឺគាត់និយាយផ្ដេសផ្ដាសនោះនិយាយបបាច់បបោចមិនដឹងស្អីជាស្អីហេះឡូឡាមិនចេះអៀនខ្មាស់ស្រែក ណាកងរំពងផ្អើលផ្ះមួយផ្ះទីនៅក្បែរគ្នាជាការរំខានបាទហើយអ្នកខ្លះហ្នឹងគឺអត់លោឡាបែរទៅសង្វឹងទៅដេកស្បឹតញ៉ៃណាដូចនៅក្នុងរូបយើងឃើញហិញបាទស្វឹងទៅអស់អាលីងកំឡុងកំហែកអីលែងចាំងធ្វើអីហើយណាដេកសងំយកសក់តែខ្លួនឯងហ្នឹងឯងបាទចំពោះផលប៉ះពាល់ចំពោះគ្រួសារវិញយើងឃើញថាបារីហើយនិងស្រាហ្នឹងប៉ះពាល់ទីមួយគឺធ្វើឲ្យមានអំពើហឹង្សាក្នុងគ្រួសារណា ដោយសារតែផឹកទៅចាយលុយជាជាអត់រក CNA ទៅឆ្លុះទោះតេងធៀបក៏ជាដំណោះបាត់បងសុភ័ក្រមង្គលមានពឹងសារក្នុងគ្រួសារទី2គឺខាតបងថាវិការហើយនឹងទ្របសម្បត្តិនៅក្នុងគ្រួសារណាយកលុយយកកហ្នឹងទៅតែងស្រាតែងបរិយយកមកជក់យកមកផឹកហើយបំផ្លាញទ្របសម្បត្តិពេលខ្លះសង្វឹងមកដល់ទៀះវាយចានវាយឆ្នាំងណាបាទកំតិចទ្របសម្បត្តិឬក៏អត់មានពេលវេលាហ្នឹងដើម្បីរកស៊ីដែលជាចំណូលយកមកគត់កង់ក្នុង គ្រួសារទេណាឡាយទៅអញ្ចឹងអត់មានពេលដើម្បីធ្វើប្រកបកិច្ចការងារក្បពរបយកមកចិញ្ចឹមគ្រួសារទេបាទណាខាត់ខាត់បងច្រើនណាស់យើងឃើញបាទមានមានផលប៉ះពាល់ងធ្ងន់ធ្ងរណាស់បាទទី3គឺវាធ្វើឲ្យអាប់អោនដល់កិត្តិយសគ្រួសារណាវាមិនដែលមានអ្នកណាគេទៅគោរពទៅសរសើរទៅឲ្យតម្លៃណាចំពោះអ្នកផឹកស្រាហ៎ពិសេសគឺក្រុមគ្រួសារយើងទាំងមូលគឺអាប់អោនកិត្តិយសគ្រួសារយើងតែម្ដងណាគេ ជូនកាលអពុកម្ដាយផឹកណាគេដីលដល់ពូចដល់កូនណាកូនក៏មិនស្នាមដែរបើអើវាមិនស្នាមហីនោះឃើញទេវាមានបង្កផលប៉ះពាល់អញ្ចឹងទី4សម្រាប់បារីវិញគឺប៉ះពាល់ដល់សមាជិកក្រមរុសាយើងឃើញនៅក្នុងរូបនេះហ៎អ្នកជក់ផ្តលគាត់រងផលប៉ះពាល់សម្រាប់ខ្លួនគាត់ហ៎ប៉ុន្តែអ្នកដែលមិនដឹងអីនៅជុំវិញវត្តដែលស្រូបខ្សែងបារីពីគាត់ក៏ទទួលផលប៉ះពាល់ហើយស្រូបយកសារធាតុពុលដែលមាននៅក្នុងខ្សែងបារីនឹងចូលទៅក្នុងខ្លួនរងផលប៉ះពាល់នឹងភ្ងន់ធ្ងរដោយនឹងអ្នក จุ๊กដូចគ្នាដែរឃើញណានេះគេហៅថាអ្នកជក់ដោយប្រយោលហ្នឹងបាទអញ្ចឹងជក់បរិយគេចែកជា2ហ្នឹងជក់ដោយផ្ទាល់ហើយនិងជក់ដោយប្រយោលអញ្ចឹងទាំងអ្នកជក់ដោយផ្ទាល់ទាំងអ្នកជក់ដោយប្រយោលហ្នឹងគឺរងផលប៉ះពាល់កម្រិតធ្ងន់ដូចគ្នាណាបាទអញ្ចឹងបើសិនជាអាចយើងព្យាបាលជីះឬក៏នៅឲ្យឆ្ងាយពីអ្នកដែលជក់បរិយហ្នឹងហើយចំពោះផលប៉ះពាល់ចំពោះសង្គមវិញយើងឃើញថាការដែលយើងសេបសារ៉ានឹងជក់បរិយនេះវាធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ច ណេះសេដ្ឋកិច្ចធ្លាក់ចុះអញ្ចឹងសួរថាក្រាន់តាជក់បរិភក្ត្រាមិនបានសេដ្ឋកិច្ចសង្គមធ្លាក់ចុះទៅវិញបានធ្លាក់ចុះទី1គឺយើងត្រូវចំណាយថាវិការដើម្បីនាំចូលស្រាហើយនឹងបរិនឹងមកពីបរទេសអញ្ចឹងយើងចំណាយលុយទិញគេណាទី1ទី2បើសិនជាមានរោងចក្រផលិតនៅក្នុងស្រុកគឺយើងត្រូវចំណាយលុយទិញវត្ថុធាតុដើមចាញ់ពីបរទេសមកដូចគ្នាឃើញទេយើងយកលុយយើងនឹងទៅទិញវត្ថុធាតុដើមអញ្ចឹងចាយលុយទៅក្រៅណាទី3យើងចំណាយលុយខុស ណាយើងចំណាយលុយខុសលុយដែលយើងត្រូវប្រើទៅលើមហូបអាហារស្បៀងដែលផ្គត់ផ្គង់ក្នុងគ្រួសាររបស់យើងយើងអត់យកទៅចំណាយទេបន្តែយើងយកទៅចំណាយចាល់ជាមួយនឹងស្រាហើយនិងបរិយយើងយកទៅជក់យកទៅផឹកអត់ប្រយោជន៍ឃើញទេបាទនឹងអញ្ចឹងទី4កាលណាសេដ្ឋកិច្ចគ្រួសារធ្លាក់ចុះណាគ្រួសារនីមួយៗអត់មានប្រកបរបរកិច្ចការងាររੋសីធ្វើស្រែធ្វើចម្ការឬក៏ធ្វើកិច្ចការងារឯផ្សេងផ្សេងនោះអញ្ចឹងវានាំឲ្យ សេដ្ឋកិច្ចនឹងធ្លាក់ចុះណានៅក្នុងក្រមទូសាហើយវាទៅប៉ះពាល់ដល់សេដ្ឋកិច្ចរបស់សង្គមទាំងមូលឃើញទេអញ្ចឹងកាលណាសេដ្ឋកិច្ចព្រោះសាធ្លាក់ចុះសេដ្ឋកិច្ចសង្គមក៏ធ្លាក់ធ្លាក់ចុះទៅតាមនឹងដែរនេះជាជាហេតុផលដែលនាំឲ្យសេដ្ឋកិច្ចបាទទី2គឺមានភាពអាណាធិបតេយ្យណាអញ្ចឹងកាលណាកមានការសេបសារាណាគឺប្រកាសជាបាត់បង់សិទ្ធិស្មារតីអញ្ចឹងទៅជាអាឡូអាឡាទៅជាអញ្ញាអញ្ញៃនៅក្នុងសង្គមបាត់បង់ស្ដាប់ធ្នាប់ហីណាបាទ ទី3គឺមានគ្រោះថ្នាក់ចរាចរណ៍កាលណាគាត់ផឹកសើវឹងហើយអត់នៅទីះគាត់បើកបោះគឺផ្លូវមួយគាត់ជិះទៅឯងគឺគាត់ទៅពីលទៅប៉ះអ្នកដតៃដែលគេមានការប្រុងប្រយ័ត្នគាត់ប៉ះដែរនឹងទី4គឺមានកំណើនកុមារកំរីហើយនិងស្ត្រីមេម៉ាយកាលណាគាត់ផឹកគាត់ជក់ធ្វើអាយុរបស់គាត់កាត់បន្ថយគាត់អាចស្លាប់មុនអាយុឬក៏គាត់មានគ្រោះថ្នាក់ចរាចរណ៍ណាធ្វើឲ្យគាត់មានរងរបួសឬក៏ឈានទៅដល់ការបាត់បង់ជីវិត នឹងក៏បន្សល់ទុកនៅបាទក្មេងកំព្រាហើយនឹងស្ត្រីមីងដែរណាមួយទៀតការមិនតាន់ផឹកហ្នឹងអត់ហ៊ានទេណាម៉ូតូបើកមកលមមណាក្តឹកខ្លាច់ពីសវត្ថិភាពខ្លាច់គ្រោះណាតទៅអាជាតិស្រានឹងចូលខ្លួនទៅធ្វើឲ្យគាត់ហ៊ានណាហ៊ានម៉ូតូលែងហ៊ានជីកកង់2ទៅជីកកង់1វិញណាគាត់ខ្លាហានណាគាត់ចង់បង្ខោះបង្ហាញខាងគាត់នឹងខ្លាំងគាត់នឹងអោះចាបាទនេះហ៎ជាហេតផលណា បាទវាធ្វើឲ្យមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ឬក៏អសន្តិសុខសង្គមណាមានភេរានាធបតាយ៉ាងយ៉ាងចឹងដែរតោះអញ្ចឹងយើងមានវិធីសំខាន់សំខាន់ក្នុងការជិះវាងការផឹកស្រាໃຫ້នឹងជក់បារីតោះអញ្ចឹងសូមឲ្យគ្នាយើងចូលរួមឆ្លើយជាមួយគ្រូម្នាក់បន្តិចមកតាមានហេតុផលអីខ្លះដែលយើងអាចជិះវាងពីការជក់បារីໃຫ້នឹងផឹកស្រានឹងបានតោះបាទបាទអរគុណអញ្ចឹងគ្នាយើងឆ្លើយថា យើងមានវិធីក្នុងការជីះវាងការជក់បរិយនឹងផឹកស្រាគឺយើងនៅឲ្យឆ្ងាយពីអ្នកផឹកហើយនឹងអ្នកជក់បានអរគុណតោះទៀតបន្តទៀតបានចឹងគឺយើងត្រូវនៅឲ្យឆ្ងាយហើយយើងជីយាមបដិសេតណាជីយាមបដិសេតនឹងមិនចង់ភ្លក់ណាព្រមទាំងធ្វើជាគំរូល្អថាយើងនឹងគឺជាអ្នកដែលមិនចេះជក់បរិយហើយនឹងមិនចេះផឹកផឹកស្រាឯងបាទអរគុណតោះទៀតផ្សេងទៀតយើងថាមិនដែរ បាទអោះគឺយើងលុបបំបាត់ទម្លាប់នីការទទូលភ្ញាវដោយប្រើស្រាឲ្យនឹងបាទបរិយបាទអរគុណច្រើនតោះឥឡូវយើងទៅផ្ទៀងផ្ទាត់ចម្លើយទាំងអស់គ្នាថាមានវិធីអីខ្លះដើម្បីជៀសវាងការផឹកស្រាហើយនឹងការជក់បារីនេះបាទតោះយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងទី1ណាគឺយើងបដិសេធមិន pl ុះឲ្យមិនសាកល្បងផឹកស្រានិងជក់បារីទេបាទយើងព្យាយាមបដិសេធណាណា បាទបើសិនគេបបួលយើងគេអញ្ជើញយើងគេសុំស្គាល់យើងដល់យកស្រាយកបារីមកដើម្បីស្គាល់យើងជាយមបដិសេធបកកាយគាត់ណាប៉ុន្តែការបដិសេធយើងប្រើភាសាហ្នឹងឲ្យសាមរមណាភាសាដែលជាការគួសមណាគុំនិយាយឆ្លើយអូខ្ញុំមិនជក់ទេណាតែបើថាចង់ងប់ជក់ខ្លួនឯងបើចង់ងប់ផឹកខ្លួនឯងណាយើងគុំនិយាយចឹងអីយើងរកភាសាណាដែលជាល្អជា Headphone ឲ្យសមរមឧទាហរណ៍ដូចថាអត់តូខ្ញុំអត់ចេះភាសាទេខ្ញុំអត់ព្លបអីចឹងខ្ញុំអឺសុំ យកទឹកសុតចំនួនវិញណាយកពេទ្យជាក់មកចំនួនវិញឬក៏ខ្ញុំមានបញ្ហាខ្ញុំលេបថ្នាំអត់ធូរខ្លួនឈឺកពះអីចឹងទៅណាបាទទី2បោះបងតํารពើនៃការទទួលភ្នៀវដោយយកស្រាឲ្យនឹងបារីនេះយកមកទទួលភ្នៀវអញ្ចឹងយើងឃើញថាផ្ទះខ្លះហ្នឹងគាត់អត់ចេះជួចទេប៉ុន្តែដោយសារតํารពើតាំងពីដើមមកទៅហើយណាឲ្យតែមានភ្នៀវទៅលេងផ្ទះគឺមាន SLA មាន Blue មានបារីហ្នឹងដាក់ទទួលភ្នៀវអញ្ចឹងគាត់ទិញទុកដើម្បីទទួលភ្នៀវដែរបាទទី3 យើងព្យាយាមគេចចាញ់ឲ្យឆ្ងាយពីកន្លែងដែលមានខ្សែបារីហើយនឹងនៅចិត្តអ្នកផឹកស្រាណាបាទអញ្ចឹងយើងដឹងថានៅកន្លែងហ្នឹងគេជក់នៅកន្លែងហ្នឹងគេផឹកអញ្ចឹងយើងនៅឲ្យឆ្ងាយពីគេទៅណានៅឲ្យឆ្ងាយពីគេដើម្បីខ្លួនយើងណាហើយបើសិននៅយើងនៅក្បែរយើងអាចនឹងគេអស់ទាញយើងគេនិយាយចេះនិយាយចុះយើងអត់បានក៏យើងចូលទៅផឹកជាមួយគេដែរបាទទី4គឺយើងបង្ហាញជាគំរូល្អទៅដល់អ្នកដទៃណានឹងទី5 គឺយើងព្យាយាមបង្កើតចំណងទាក់ទងជាមួយនឹងអ្នកដែលមិនចេះផឹកស្រាហើយនឹងអ្នកដែលមិនចេះជក់បារីហ្នឹងឲ្យបានច្រើនណាព្យាយាមកាត់បន្ថយមុតភ័ក្រដែលចេះជក់បារីហើយនឹងផឹកស្រាហ្នឹងបាទបើសិនជាអាចគឺយើងកុំព្យាយាមរອບជាមួយគាត់នឹងទី6គឺយើងបញ្ឈប់ការផ្សព្វផ្សាយពាណិជ្ជកម្មអំពីស្រានិងបារីតាមប្រព័ន្ធផ្សព្វផ្សាយប្រភេទពិសេសគឺផ្ទាំងបិតាណាដូចនៅក្នុងរូបដែលយើងឃើញចឹងដាក់នៅតាមដងផ្លូវតាមវិថីអីចឹងគឺយើងបញ្ឈប់អាការផ្សព្វផ្សាយទាំងអស់ហ្នឹងព្រោះវា អឺវាហាក់បីដូចជាបញ្ញាក់សមារដីមួយណាឬក៏កាលណាយើងលុបបំបត្តិទៅវាធ្វើឲ្យបាត់អារម្មណ៍នៃការដកជាប់ទៅនឹងស្រានឹងបរិយគឺការតែ clientWidth ងាយការទៅធ្វើឲ្យគាត់ទី11របស់យើងគុណវិបត្តិនេះស្រានឹងបរិយគឺដល់ទីបញ្ចប់ផងដែរអញ្ចឹងសូមអរគុណបងប្អូនដែលចូលរួមក្នុងការយកចិត្តទុកដាក់សិក្សាតាំងពីដើមរហូតដល់ចប់បាទសូមជូនពរសំណាងល្អដល់អ្នកទាំងគ្នា